ជនសង្ស័យ3នាក់ជិះម៉ូតូមួយគ្រឿងចូលមកធ្វើសកម្មភាពលួចកាច់កម៉ូតូបាទប្អូនស្រីម្នាក់ដែលចូលមកទិញថ្នាំពេទ្យនេះបាទបានសម្រេចគឺម៉ូតូស្គូពីហើយក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងភូមិបាទស្ទឹងជ័យនេះគឺធ្វើការកបួចបានម្នាក់ ចោលឯងកាច់កម៉ូតូហ៎ម៉ែងឯងកាច់ករត់អីចុះ គេចាប់បានខ្ញុំងាកអ៊ំប្រុសងាកតន់ អូងាកឃើញតន់គ្នាវាម្នាក់នេះអូន អត់ដឹងទេដល់សុកអ៊ំមួយទៅមិនច្បាស់ មិញនឹងចូលមកទិញថ្នាំ ចូលមកទិញថ្នាំហើយខ្ញុំកន្លែងស្រែកហៅអ៊ំខ្ញុំងាកបែរទៅបែរខ្នងហ៎ ហើយម៉ូតូចាក់សោចាក់សោខអត់ សោខ្ញុំខ្ញុំមិនដឹងខ្ញុំចុះពីលើម៉ូតូខ្ញុំដោះខ្ញុំដោះទុកចិត្តខ្លួនមិន បាទ អត់ដឹងថាវាយកបានបើតាអត់ដឹងថាយកបានឬក៏មិនទេខ្ញុំរត់ទៅវាបាត់សោនឹងបាត់ហើយមួយឆ្ងល់តែវាមានសោថ្មីមកចាក់ម៉ូតូខ្ញុំ សោមកកាច់ម៉ូតូហ្នឹងហ្មង ចាសោ អូអញ្ចឹងអញ្ចឹងលួចអត់បានសម្រាប់ទេអញ្ចឹង អូខេអ៊ំស្រែកបានគាត់ឲ្យគេទុកម៉ូតូឲ្យមួយ តុងម៉ូតូឲ្យមួយវិញទៀត ហ្នឹងហើយអឺហក់ធាក់ធ្លាក់មួយពូ អូហត់ធាក់តម្លាក់ពីលើម៉ូតូហ្នឹង បាទមកអត់ហ៊ានហក់ធាក់ខ្លាំងហ៎ អឺ តាំងហ៎ អូអញ្ចឹងធាក់មួយជើងទៅធ្លាក់លើម៉ូតូ បាទ អូអញ្ចឹងចាក់ខ្លួនឯងអត់បានលួចទៀត ហ្នឹងហើយ អញ្ចឹងម្នាក់ហ្នឹងអ្នកលួចអីចឹងហើយពង ថាទិញភ្លើងឲ្យមិនតែអ៊ំនោះគេតាំងទៅអីមកវាភ័យពេក អញ្ចឹងហើយមិញពងពងទិញថ្នាំពេទ្យអញ្ចឹង ម៉ាក់ខ្ញុំវាយល់ជ្រោមភ្លុង អូ ខ្ញុំក៏ឈឺ អង្គុយចាំម៉ែអញ្ចឹងបធោ មកដល់ផ្លែតហ្នឹងខ្ញុំចាំឲ្យ គាត់ដើរចូលមកផ្លែហ្នឹង ឲ្យម៉ូតូមកកណោហ្នឹងព្រោះឯងមើល ហើយយកអាហ្នឹងទៅ ចា បានបដើចេញដែរ អត់ទេវាកាច់ជើងហើយ កាត់ប្រឆេះហើយតែរហូតអត់មួយក៏គេស្រែកតាន់ហើយគាត់បានមួយទៅ អាមួយទៀតហ្នឹងមុនដំបូងអាមួយទៀតវាមកទិញថ្នាំប៉ុន្តែអត់វាអត់គ្រប់លុយទេវាថាចាំយកលុយមកម្ដងទៀតដល់ពេលហើយ តើតើឥឡូវទៅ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 ឡានឡានទៅមួយពូលៀក ឃើញពូដាច់មួយហើយចោលទៅតាមគ្នាវាមួយជិះម៉ូតូចោលគ្នា ទាំងអស់មកអ្នកចោលហ្នឹង ដូចជា3នាក់ពូ 3នាក់ បាទ 3នាក់ជិះម៉ូតូហ្នឹងមួយគ្រឿង បាទ អូ ជិះម៉ូតូអាសង់មួយរត់ទៅបាទ អញ្ចឹងបានន័យថាម៉ូតូពីរគ្រឿងអាអានិចនេះមួយគ្រឿងអាសង់នោះមួយគ្រឿង នេះមក ហើយដល់ពេលឃើញគេស្រែកចោលហ្នឹងក៏ហក់ធាក់ទៅ បាទ ហក់ធាក់ទៅធ្លាក់លើម៉ូតូមួយទៅ ធ្លាក់មួយ អអូខេអូ មួយកា នេះវរៈបរោះនេះវរៈបរោះបាទអឃើញអឃើញមុខអីតា គ្រីវារឿងអាមួយយកម៉ូតូសោះអានោះមួយទៅសោះម៉ូតូហ្នឹងអាកូនខ្ញុំនេះគ្រីវាគ្រីវានេះអាមួយម៉ូតូទៅសោះអាមួយហ្នឹងប្រជាពលរដ្ឋได้ចាប់អត់តដៃហ្នឹងបាទហើយកុំឆ្លើយសោះទៀតនេះចាំហើយបាទហើយកុំជឿសោះហើយ គាត់មែនតែលួចបង បាទគាត់លួចចឹងគ្រីវាយកម៉ូតូទៅអានេះរត់រត់ចាំចាប់តបានហ្នឹងកាត់ចាប់គាត់មកបានហ្នឹង បាទទៅប៉ោះបងទៅប៉ោះប៉ោះបងប៉ោះ ជិះម៉ូតូជិះម៉ូតូមកទិញឆ្នាំឯង ចុះបងគាត់ថាគាត់មកជិះម៉ូតូតែឯងទេទិញញ៉ាំហ្នឹងអឺស្មាតកិច្ចគាត់បានជនសង្ស័យម្នាក់ពាក់ព័ន្ធក្នុងការនៃកាច់កម៉ូតូរីឯនេះយកម៉ូតូហ្នឹងទៅបានហើយអាយុជនម្នាក់នេះគាត់ថាគាត់មិនបានលួចទេបាទជនសង្ស័យខាងលើគាត់ថាគាត់មិនបានលួចទេគាត់ទិញឆ្នាំពេទ្យទេបាទឥឡូវយក10ប៉ុស្តិ៍ឲ្យបងប្អូនកំពុងទីនេះអង្គុយជូនទៅការសមត្ថកិច្ចលោកស្រាវជ្រាវបន្តចុះ បូរីគីឈីងលីមផ្ទះពីរជាន់មានតម្លៃចាប់ពី9500ដុល្លារផ្ទះមួយជាន់6900ដុល្លារនិងផ្ទះ3ជាន់17900ដុល្លារទីតាំងនៅខាងលិចផ្លូវទំនប់កប់ស្រូវខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញកក់ចាប់ពី500ទៅ1000ដុល្លារបងរំលោះមួយខែ180ដុល្លារព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទខាងលើ គ្រប់នឹងជំរាបសួរប្រិយមិត្តទូទស្សនិកជនដែលនិយមនឹងតាមដានរាល់ការផ្សាយរបស់អង្គភាព KAU KAU Today បាទនៅវេលាម៉ោងប្រមាណជាង8យប់ត្រូវនៅថ្ងៃទី5ខែមិថុនាឆ្នាំ2026យើងនេះគឺមានហេតុការណ៍ដោយជនសង្ស័យ3នាក់ជិះម៉ូតូមួយគ្រឿងចូលមកធ្វើសកម្មភាពបាទលួចកាច់កម៉ូតូបាទប្អូនស្រីម្នាក់ដែលចូលមកទិញថ្នាំពេទ្យនេះបាទបានសម្រេចគឺម៉ូតូស្គូពីហើយក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងភូមិបាទស្ទឹងជ័យនេះគឺធ្វើការកបួចបានម្នាក់រីឯ2នាក់ទៀតដែលបានលួចយកម៉ូតូហ្នឹងគឺរត់បាត់ហើយបាទហើយនេះម៉ូតូម៉ូតូរបស់ជនសង្ស័យម៉ូតូហ្នឹងឯងបងឯងម៉ូតូហ្នឹងឯងពូឯងអូធាក់មិនទៅ នឹងនឹងម៉ូតូឯងបាទនេះអឺប្រជាពលរដ្ឋថាចាប់បានហ្នឹងគឺម៉ូតូនេះសល់ម៉ូតូមួយហើយនឹងជនសង្ស័យម្នាក់បាទថាមកពីអឺផ្សារដេហុយបាទផ្សារដេហុយអត់មានកន្លែងលក់ថ្នាំពេទ្យទេកន្លែងហ្នឹងមិនមានលក់ថ្នាំពេទ្យដល់ឥឡូវមកលួចថ្នាំពេទ្យដឹងដឹងលួចម៉ូតូដឹងទិញថ្នាំពេទ្យបាទឥឡូវនេះបាទចាប់បានម្នាក់បាទចំហើយ តូចៅបាទនៅហ្នឹងបាទចុះបងអូនណាម៉ូតូមកនេះអាហ្នឹងលួចបានទេ អត់តែតន់ខ្ញុំនិយាយថាខ្ញុំនិយាយចេញខ្ញុំយក អើកំភៃកំភៃកំភៃមួយកំភៃបងតបងអាបងស្មានមិញយកយកម៉ូតូទៅបាត់ហើយ គេចាប់បានខ្ញុំងាកអ៊ំប្រុសងាកតន់ អូងាកឃើញតន់គ្នាវាម្នាក់នេះអូន អត់ដឹងទេដល់សួរអ៊ំមួយទៀតមិនច្បាស់ មិញហ្នឹងចូលមកទិញថ្នាំ ចូលមកទិញថ្នាំហើយខ្ញុំកន្លែងស្រែកហៅអ៊ំខ្ញុំងាកបែកទៅបែកខ្នងហ៎ ហើយម៉ូតូចាក់សោចាក់សោខអត់ សោខ្ញុំខ្ញុំមិនដឹងខ្ញុំចុះពីលើម៉ូតូខ្ញុំដោះខ្ញុំដោះទុកចិត្តខ្លួនមិន បាទ ដឹងថាវាយកបានតែអត់ដឹងថាយកបានឬក៏មិនទេខ្ញុំរត់ទៅវាបាត់សោនឹងបាត់ហើយមួយឆ្លងតែវាមានសោថ្មីមកចាក់ម៉ូតូខ្ញុំ សោមកកាច់ម៉ូតូហ្នឹងហ្មង ចាសោ អូអញ្ចឹងអញ្ចឹងលួចអត់បានសម្រាប់ទេអញ្ចឹង អត់ទេអ៊ំស្រែកបានគាត់ឲ្យគេទុកម៉ូតូឲ្យមួយ តុងម៉ូតូឲ្យមួយវិញទៀត ចា អញ្ចឹងគ្នាវាជិះមកម៉ានេះ អត់ដឹងទេអ៊ំសួរ មិញប៉ាអូនឯងប្រាប់ថាមក3នេះឯងមិញហ៎ជនសង្ស័យហ្នឹង គឺថាដល់4នេះអីហ៎ម៉ូតូ2អីវ៉ាន់ ម៉ូតូ2គ្រឿងអូឥឡូវឥឡូវឥឡូវទៅមួយប៉ូលីសអូនទៅមួយប៉ូលីសប៉ូលីសគាត់ អេម៉ូតូឲ្យដាក់កន្លែងណាចាំ ទៅដាក់កន្លែងណាក្មួយ ម៉ូតូដាក់ចិត្តស្គពីមកខ្ញុំ ដាក់តំណឹងហ៎អូហើយពង ថាជីងភ្លើងហើយមិនតែអ៊ំនោះគាត់តាំងទៅអីមកវាភ័យពេក អញ្ចឹងហើយមិញពងពងទិញថ្នាំពេទ្យអញ្ចឹង ម៉ាក់ខ្ញុំវាយល់ស្រោមក្នុង អូ ខ្ញុំក៏ឈឺ អង្គុយចាំម៉ែអញ្ចឹងបធោបាទសំណាងដែរអត់បាត់ម៉ូតូបងអូនអើយប្រហែសណា បានទៅ បាទ បាន អត់ទេប្រហែសទេ ទៅមុខ ចង់និយាយថាចាស់សោកអត់ មកបើផ្លែតហ្នឹងខ្ញុំចាំឲ្យ គាត់ដើរចូលមកផ្លែហ្នឹង ឲ្យម៉ូតូមកកណោហ្នឹងព្រោះឲ្យមើល ហើយយកអាហ្នឹងទៅ ចា បានបដើចេញដែរ អត់ទេវាកាច់ជើងហើយ កាត់ប្រឆេះហើយតែរហូតអត់មួយក៏គេស្រែកតាន់ហើយគាត់បានមួយទៅ អាមួយទៀតហ្នឹងមុនដំបងអាមួយទៀតវាមកទិញថ្នាំប៉ុន្តែអត់វាគ្រប់លុយទេគេថាវាថាចាំយកលុយមកម្ដងទៀតដល់ពេលហើយ តើតើឥឡូវទៅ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 ឡើងឡើងទៅមួយពូប៉ូលីសបាទអរគុណពូប៉ូលីសអរគុណតែម៉ូតូនឹងអត់បាត់បង់ទេណាអរគុណច្រើនពូប៉ូលីសបាទអឺរួចខ្លួនវិញបាត់ខាតម៉ូតូមួយគ្រឿងបាទបាទហ៎មើលអាអាប្រពៅប្រពៅអើយបងសុំសួរមួយមកប្រពៅដបងមិនអីមិនមកប្រពៅ អនេះខ្ញុំនៅឈរនិយាយមួយមិត្តភក្តិឡើយនេះបង និយាយទូរស័ព្ទមួយសង្សារ អត់ទេនៅឈរនិយាយមិត្តភក្តិ មួយមិត្តភក្តិ បាទ មិត្តភក្តិមិនទៀត ហើយអនេះឃើញពូគាត់ក្រែកពីនេះទៅថាចោលចោលចោល អឺ ឃើញរត់អពីរអ្នកទៀតជិះម៉ូតូហើយម្នាក់ទៀតរត់តាមក្រោយ អ ហើយខ្ញុំហក់ហក់ហក់ធាក់វាទៀត អត់ធាក់ទៀត បាទ ចុះម្នាក់ដែលគេចាប់បានមិញហ្នឹង ហ្នឹងហើយអហក់ធាក់ធ្លាក់មួយពូ អូហត់ធាក់តម្លាក់ពីលើម៉ូតូហ្នឹង បាទមកអត់ហ៊ានហក់ធាក់ខ្លាំងហ៎ អឺ តាំងហ៎ អូអញ្ចឹងធាក់មួយជើងទៅធ្លាក់លើម៉ូតូ បាទ អូអញ្ចឹងចាក់ខ្លួនឯងអត់បានលួចទៀត ហ្នឹងហើយ អញ្ចឹងម្នាក់ហ្នឹងអ្នកលួចទេអញ្ចឹងអញ្ចឹងនឹងម៉ូតូហ្នឹងម៉ូតូអីគេ ខ្ញុំអត់ដឹងដែរ ហ្នឹងចឹង ខ្ញុំឈរឡើងផ្ទះផ្ទះជួលខ្ញុំនេះ អញ្ចឹង បាទ ហើយគាត់គេគេស្រែកតែចោលចោលហត់ធាក់ហ្មងធ្លាក់លើម៉ូតូពងហ្មង ឃើញពូដាញ់មួយហើយចោលរត់តាមគ្នាវាមួយ អឺ ជិះម៉ូតូចោលគ្នា ទាំងអស់ម៉ាអ្នកចោលហ្នឹង ដូចជា3នាក់ពូ 3នាក់ បាទ 3នាក់ជិះម៉ូតូហ្នឹងមួយគ្រឿង បាទ អូ ជិះម៉ូតូអាសង់មួយរត់ទៅបាទ អញ្ចឹងបានន័យថាម៉ូតូពីរគ្រឿងអាអានិចនេះមួយគ្រឿងអាសង់នោះមួយគ្រឿង ខ្ញុំមកស្បា ហើយដល់ពេលដល់ពេលឃើញគេស្រែកចោលទៅក៏ហក់ធាក់ទៅ បាទ ហក់ធាក់ទៅធ្លាក់លើម៉ូតូមួយទៅ ធ្លាក់មួយ អអូខេអូ មានកាមេរ៉ា នេះវរៈបរោះនេះវរៈបរោះបាទអឃើញអឃើញមុខអីតាអីចេះជួយសង្គមបានណាណាបានបានជួយស្រីស្អាតបានបានម៉ូតូ មានទេ បានកាមេរ៉ាទៀត នេះ អីលយរបស់គេវ៉េអរគុណច្រើនបងអូនចាំបងសុំកាមេរ៉ាហ្នឹងបាទប្រជាជនឥឡូវនេះជនរងគ្រោះបានម៉ូតូហ្នឹងមកវិញហើយហើយក៏គាត់បាននៅជនសង្ស័យម្នាក់ដែលធ្វើសកម្មភាពលួចម៉ូតូហើយតែអត់បានសម្រេចក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋឃាត់ខ្លួនបានម្នាក់ដោយហក់ធាក់មួយជើងធ្លាក់លើម៉ូតូនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យឥឡូវនេះយើងទៅតាមដានទស្សនាទាំងអស់គ្នាបងប្អូនណៃស្គាល់ណាជីមកតែឯងជីមកតែឯងទេមកទៅអីឡៃហ្នឹងទិញណាំ បាទអាហ្នឹងខុសត្រូវអាហ្នឹងក្បាច់ខាងក្បាច់កាច់លោកញ៉ាំជ្រាវទៅអូនបាទជនគាត់សិនហើយអត់ដឹងថាគាត់គឺជនតផ្សាយឬយ៉ាងណាទេបាទ ពេលមិញវាមានមកទិញថ្នាំនៅហ្នឹងហ៎ទិញហើយវាលួចម៉ូតូហ៎មកដាក់ទិញមកអូខាងនេះគេដាក់ខ្សែទៅអ្នកឈរទិញថ្នាំហើយខ្លួនឯងគេអ្នកលួចនៅក្នុងទេគ្នាវាហ្នឹងហើយគ្នាវាហ្នឹងហើយគ្នាវាហ្នឹងហើយអាមួយយកម៉ូតូសោះអានោះមួយទុកសក់ម៉ូតូហ្នឹងបាទកូនខ្ញុំនេះ គ្រាវាគ្រាវានេះអាមួយតទៅអាមួយហ្នឹងប្រជាពលរដ្ឋได้ចាប់អបតដៃហ្នឹងបាទហើយកុំឆ្លើយសោះទៀតទេចាំហើយបាទហើយកុំជឿសោះហើយ គាត់មែនតែលួចបង បាទគាត់លួចចឹងគ្រាវាយកម៉ូតូទុកអានេះរត់រួចចាំចាប់តបានហ្នឹង អញ្ចឹង កាត់ចាប់លួចគ្នាបានហ្នឹង បាទតប៉ោះបងតប៉ោះប៉ោះបងប៉ោះបាទប្រិយជនជនសង្ស័យខាងលើបាទលួចម៉ូតូបាទឥឡូវនេះត្រូវបានសមត្ថកិច្ចខាត់បានហើយបាទប្រជាពលរដ្ឋមិនចោមរោមបាទចាំឲ្យចូលចូលទិញថ្នាំដែរមែនមិញ អត់ទេកូនខ្ញុំ កូនអូកូនមួយឯងហ៎ បាទកូនខ្ញុំឲ្យប្រជាពលរដ្ឋចាប់ចាប់កាត់កាត់ជាប់ជាប់គ្នាហ្នឹងហ្មង អូ អាហ្នឹងអាហ្នឹងក៏បីរត់រួចមួយគ្នាបានវាយកម៉ូតូចាក់តត អូលួចតយពូ ម៉ូតូអាកុំអឺនេះកុំពីពណ៌ខ្មៅ យកបាននៅ យកយកបាត់គ្នាវាទៅបាត់សោះពីមួយគេចាប់បានហ្នឹងហើយ អាយកទៅបានអីចឹង បាត់មួយសោះពីចាប់ អានេះ បាន រត់រត់រួច អានេះរត់រួចវាយកម៉ូតូចាក់តតបា អូ ត់ បាទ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 ហើយបកាយថាអត់បានយកទេ បានយកទេមកគ្នាវាយកទៅបាត់គ្នាវាសោះមួយគេចាប់បានហ្នឹងហើយ អឺ គេរត់រួចក៏រត់រួចក៏បាត់បាត់ម៉ូតូបាត់ហើយ បាទ បាទកូនគេនេះអ្នកគេរត់គេវាបាយចង់ ចឹងមកលួចហ្នឹងមកលួចពីរនេះ ពីរនេះ តែអានេះលួចនេះទៅបាត់ហើយ ដល់លួចគេវាប្លុកនេះវាចេញវាវាថយម៉ូតូតហ្នឹង បាទ ហើយប្រជាពលរដ្ឋได้ចាប់ពីលើម៉ូតូវាមកហ្នឹង បាទអូចឹងធ្លាក់លើម៉ូតូចឹង ចាប់ពីម៉ូតូមក បាទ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 ប្រិយជនសមត្ថកិច្ចលោកនាំយកទៅប៉ហើយករណីកាច់កម៉ូតូប៉ុន្តែឥឡូវម្នាក់ទៀតរត់រួចហើយយកម៉ូតូទៅបាត់ហើយឥឡូវត្រូវបានសមត្ថកិច្ចខាត់ខ្លួនហើយបងប្អូនបាទខាត់ខ្លួនហើយបាទ ខ្ញុំជិះម៉ូតូម្នាក់ឯងហើយខ្ញុំលួចម៉ូតូមិនខ្ញុំជិះម៉ូតូខ្ញុំជិះម៉ូតូមកទិញថ្នាំឯង ចុះបងគាត់ថាគាត់មកជិះម៉ូតូតែឯងទេទិញញ៉ាំហ្នឹង ហ្នឹងហើយម៉ូតូខ្ញុំជិះមកទិញថ្នាំគេរត់ចាំម៉ូតូមើលអាម៉ូតូកន្លែងជាប់សាលាតានឿនដល់គឺមនុស្សជួនសាលាតានឿនស្គាល់ហើយ តែបានលួចម៉ូតូគេអត់អូន អត់ទេខ្ញុំជិះម៉ូតូម្នាក់ឯងខ្ញុំចូលទិញថ្នាំ ទិញញ៉ាំ តែជិះម៉ូតូម្នាក់ឯងខ្ញុំលួចម៉ូតូគេមកចាតែម៉ូតូនេះ អត់បានលួចទេចឹង បាទខ្ញុំមិនបានប៉ះម៉ូតូអីដល់ខ្ញុំចូលទិញថ្នាំ អូអាហ្នឹងទេអាហ្នឹងការគេគេបលីគេខាត់សិនហើយបាទប្រជនឥឡូវ10ប៉ុស្តិ៍ហើយបងប្អូនបាទអឺសមាជិកគាត់បានជនសង្ស័យម្នាក់ពាក់ព័ន្ធក្នុងករណីកាច់កម៉ូតូរីឯអ្នកយកម៉ូតូនឹងទៅបាត់ហើយបាទអាយុជនម្នាក់នេះគាត់ថាគាត់មិនបានលួចទេបាទជនសង្ស័យខាងលើគាត់ថាគាត់មិនបានលួចទេគាត់ទៅទិញថ្នាំពេទ្យទេបាទឥឡូវយក10ប៉ុស្តិ៍ហើយបងប្អូនទុកខ្លួនទីនេះគល់ជូនទៅខាងសមាជិកលោកស្រាវជ្រាវបន្តចុះអរគុណណាស់ប្រិយជនខ្ញុំបាទមីស្ទ័រការួមទាំងលោកដមមួនក៏សូមបានកាយគ្រប់លាបើសិនជាមានពីពេចខុសឆ្គងត្រង់ណាមសំរុំក៏សូមខន្តីអភ័យទោសអឺដល់ដូចខ្ញុំបាទផងនេះគ្រាន់តែជាដំណឹងនិងគ្រាន់តែជាព័ត៌មានបឋមពីបងប្អូនប្រជាពលរដ្ឋថាខាត់បាននៅជនសង្ស័យម្នាក់ដែលធ្វើសកម្មភាពកាច់កម៉ូតូបាទនៅត្រង់ចំណុចអឺមុខផ្ទះពេទ្យដែលស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យអរគុណ បូរីគីឈីងលឹមផ្ទះពីរជាន់មានតម្លៃចាប់ពី9500ដុល្លារផ្ទះមួយជាន់6900ដុល្លារនិងផ្ទះ3ជាន់17900ដុល្លារទីតាំងនៅខាងលិចផ្លូវទំនប់កប់ស្រូវខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញកក់ចាប់ពី500ទៅ1000ដុល្លារបង់រំលោះមួយខែ180ដុល្លារព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទខាងលើ។